ជួបនេះប៉ុនប្លាយណាដល់ដល់អត់ទៅអត់មើលគេជុំចិត្តមើលវានឹងជិះជុំទៅណាសាប់ទៅតាមហោមើលឡូតប៉ុន្តែឆ្នែអត់ទៅលោតពឹងចូលប្លុកចូលមើលអត់ទៅពេលនោះមើលបានមួយ10នាទី Chưa có tạp bạn. Okay, I hope I did. Run off my wish, right? Hey, just do it.
cái đi. Thôi cái đó. Ờ, hụt lỡ.